តែបើសិនជាការស្រឡាញ់មួយហ្នឹងដល់ថ្ងៃក្រោយបាននោះអាគាត់អូនជាប្រពន្ធខ្ញុំហ្នឹងហើយត្រូវអត់តែឥឡូវតែមិនដឹងប្រពន្ធពេលដែលឥឡូវលក្ខខណ្ឌអីខ្លះដើម្បីស្រឡាញ់បានណាពេលដែលស្គាល់ខ្ញុំគឺដឹងថាខ្ញុំមកជួយខ្ញុំមកបកស្រាយអ្វីដែលខ្ញុំមានខ្ញុំប្រាប់ទាំងអស់ខ្ញុំអត់លាក់បាំងទេខ្ញុំអត់លាក់បាំងខ្ញុំច្រកខ្ញុំច្រករូបអូនខ្ញុំមកដែលហើយបើសិនខ្ញុំប្រាប់ថាអ្វីដែលខ្ញុំមានតើទទួលយកខ្ញុំបានឬក៏អត់ទទួលយកទទួលយកខ្ញុំបានទៅជាឬក៏អត់ប៉ុន្តែខ្ញុំហ្នឹងគឺវាអញ្ចឹងឡូខ្ញុំថាខ្ញុំមានបាត់ថាអត់បើសិនជាបានខ្ញុំធ្វើប្រពន្ធណាចាំមែនខ្ញុំអត់ដៃខ្ញុំទៅមើលគេអ្នកសេងឯងសង្ឃឹមថាអញ្ចឹងចុះខ្ញុំយកចិត្តបដិបានចាប់បានអីខ្ញុំថាបងចាប់ទូបានតោះបដិចាំនិយាយចឹងឈឺឈឺមិនខ្ញុំគឺខ្ញុំយើងនិយាយចឹងលុងនិយាយមិនណាហ៎លងមែនតើមកដល់ពេលនិយាយថាខ្ញុំមើលដាក់ផ្សេងខ្ញុំមិនយល់ចិត្តលងហ្មងនិយាយមែនអើយជិះរកអាយភពមួយក៏មិនហ្មងនៅផ្ទះបានលឺពាក្យហ្នឹងយល់ទេចុះបងប្រពន្ធស្អាតម្លឹងម្លឹងគ្មានចេតនារួចទេយល់ទេបាក់សក់ខ្មែរបាក់ខ្ញុំនិយាយថាមនុស្សប្រុសខ្លាំងយ៉ាងណាក៏ដល់ចាញ់ប្រពន្ធដែរបាក់សក់ខ្មែរអត់ខ្មែរស្អាតស្អាតហើយស្មាឡើងវ៉ាបាយស្អាតធំតែកំរោស្អាតធំនិយាយថាអញ្ចឹងមិនអីទេណាកុំអាស្អាតកាយស្អីស្អាតកាយធំណាបាទស្អីស្អាតស្អីស្អាតដល់តែហឺមនុស្សស្អីដែលឆ្លាញ់ប្តីយកចិត្តប្តីមិនអត់ប្តីមើលអ្នកស្អីងាយស្អីអូនស្អាតអឺបានស្អីស្អាតតែហឺចិត្តប្រពន្ធចាប្តីណានិយាយរួមអាឡើយយើងញ៉ាំបានប្រពន្ធទីរាល់ថ្ងៃតែយើងទាំងអត់អីលោកព្រះយើងតលន់អត់ឥឡូវអ្នកព្រះញ៉ាំរងថ្ងៃតលន់អត់ចិត្តខ្លួនឯងនេះតែបើណាបាទ beautiful thank you វ៉ាវចាំខ្ញុំអត់ចង់ឲ្យមនុស្សផងដែរស្រឡាញ់ឬក៏អនាគតប្តីខ្ញុំគិតថាគិតថាប្រពន្ធខ្លួនឯងដូចជាមហោទៅណាបាច់គិតចាំឲ្យសោះបងខ្ញុំមកសាច់អូមានសាច់ញោមខ្ញុំឈឺប្រហែលណាខ្ញុំអត់ដាច់បានពីផ្លែទេអញ្ចឹងខ្ញុំមានកម្រងថាខ្ញុំនឹងបកស្បែកមិនឈឺទេអានេះចង់និយាយថាសាវហើយតើអូនេះឥឡូវសើណាគេឥឡូវបងសើណាគេអ្វីក៏អើយគេសែលចាំមើលតែគេឡាយចប់មើលដឹងហើយបងហើយដល់ពេលគេឡាយចប់គេធ្វើមកទៀតហើយមើលសាយដែរអ្វីបងទៅលេងប៊ីងហ្គោបាន2 3នាទីខ្ញុំក៏មានចិត្តចង់កាយសម្ផស្ដែរខ្ញុំចៃមែនដើម្បីស្អាតតែដូចគួរពេលដែលមានប្តីចេះខ្វាយអត់បងចកញោមហ្នឹងមិនតែចកតណាចកតែចង់ទៅបងមានកចកហ្នឹងណាមិនតែខ្វាយវិញអត់បានដាច់ក្តាច់ក្តាច់ក
សំអូយសំសំអូយយើនិយាយថាអត់អាណិតគ្នាអញ្ចឹងក្តីហើយបាយសំថាសក់រៀងវែងចាស់ស្រួលបាយចាអ៊ឹងឥឡូវដូកម្មដូទៅបើសិនជាយើងចូលចិត្តថាយើងមានកញ្ចោមានអីខឹងប្តីថាប្តីទៅអូនយើងឯងឯងក្រួយឈប់ហ៎អត់ខ្វល់ជាក្តីឬក៏បាយសក់ខ្ញុំពុនស្អាតពេញខ្ញុំអត់ទៅណាហួរទេយល់ទេនៅខ្ញុំនឹងកែប្រែយើងអត់ឲ្យខ្ញុំខែប្រពន្ធខ្ញុំត្រូវគេញ៉ែដែរមកបងកៅអូនបបងកាក់បបងចេះនោះមកទៅជាមួយបងក្រុមគាត់ប្រែគាត់បាយប្រពន្ធគាត់ញ៉ាំតែអូនកាក់អូនចេះសាប់ចេះគ្រប់ហ្នឹងប្តីអរេអរេអរេបើសិនជាបងដៃបងអត់ថ្មបងពុកចិត្តតោគឺប្រពន្ធស្រឡាញ់ណាស់បងក្រុមគាត់តាភៀគាត់មានប្រពន្ធណាទៅសាភៀអស់ហើយអរេអរេអរេអត់អត់អត់ពីញ៉ែដែរនោះអរសាភៀបណែបដាបដាចេញឯងមិនអត់តមានអត់បានទេគេមកវាប្រហែលចឹងសារភាពក្នុងឡាយបានតែផ្លូវណែនរើសមួយណាណាសង្ឃឹមថាទៅផ្ទះរៀងរៀងខ្លួនអូយយាយថាអេឥឡូវនឹងធ្វើមិនអីនេះលេខទូរស័ព្ទក៏អត់មានធ្វើមិនតាក់ទងបាននៅចឹងចាប់លេខទូរស័ព្ទមិនទូរស័ព្ទមិនសំខាន់ណាសំខាន់គឺលេខ Facebook តាញោមចាញ់ចៃតែទៅឆាតក្នុង Facebook ទៅគឺដងហើយណាខ្ញុំហ្នឹង Facebook មកអត់ចេះលេង Bingo ផងធ្វើមិនរកឃើញទេដងហើយបងចេះលេងហើយវាមិនដាច់មើលឈប់ឈប់មើលបងចេះលេងអត់បើអូននោះនិយាយត្រូវអត់ចេះលេងអត់អត់ពីដៃមួយអត់ចេះលេងអត់បើយើងចង់បានអ្វីមួយគឺត្រូវព្យាយាមបើយើងចង់បានអ្វីមួយយើងព្យាយាមមែនអត់គេគំធើខ្ញុំទេតែគេគំធើដល់ពេលមើលរូបថតជាស្លឹកទៅរត់ទៅស្អាតទៀតម៉ែ